រាបសួរពុកម៉ែបងប្អូនអរគ្នាបាទនេះគឺជាសារសៃដៃគៀបស្នោបាទគឺឃ្លាំងនេះគឺស្តុកសារសៃដៃគៀបស្នោពេញតែម្ដងបាទតែបងប្អូនអតិថិជនគាត់បានកំងយកទៅប្រើប្រាស់បាទនេះត្រៀមដឹកចេញយកទៅជូនបងប្អូនអតិថិជនបាទតាមបណ្ដារាជធានីខេត្តបាទ25ខេត្តក្រុងតែម្ដងបាទហើយនេះគឺជាសារសៃដៃបាទគៀបស្នោប្រភេទជញ្ជាំងបាទស្នោកម្រាស់7ហ៊ុនកន្លះបាទគាត់យកប្រភេទជញ្ជាំងបាទហើយនេះគឺជាប្រភេទដំបូលបាទ ស្នោ5ហ៊ុនបាទដំបូលពណ៌ពងមាន់បាទសម្រាប់ពុកម៉ែបងប្អូនបាទដែលមានតម្រូវការប្រើប្រាស់នៅប្រភេទសារសៃដៃគៀបស្នោបាទប្រភេទដំបូលជញ្ជាំងបាទយើងមានស្នោ5ហ៊ុន7ហ៊ុនកន្លះនិងស្នោមួយទឹកបាទជួយកាត់បន្ថយកម្ដៅបានរហូតដល់97%កាត់បន្ថយសំឡេង97%បាទហើយយើងផលិតតាមស្តង់ដារប្រទេសជប៉ុនបាទយើងប្រើសារសៃដៃស្តង់ដារប្រទេសជប៉ុនដូចគ្នាបាទផលិតនៅរោងចក្រខ្មែរយើងតែម្ដងជាស្នាដៃកូនខ្មែរបាទសម្រាប់ពុកម៉ែបងប្អូនមានតម្រូវការប្រើប្រាស់បាទសូមទំនាក់ទំនងមកកាន់ខ្ញុំបាទផ្ទាល់បាទតាមរយៈ chat Show Page ឬ Telegram បាទឬលេខទូរស័ព្ទបាទសូមអរគុណច្រើន។